បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាទៀតហើយជាមួយខ្ញុំបាទ Same ហើយថ្ងៃនេះផងដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាអឺទៅធ្វើឲ្យទូរស័ព្ទ iPhone ដូចជា iPad និយាយទៅ device របស់អ្នកទាំងអស់គ្នាអឺសន្សំនៅថ្មបានច្រើនជាងមុននិយាយភាសាអង់គ្លេសគឺគេថា save battery life គឺឲ្យទូរស័ព្ទយើងប្រើថ្មបានកាន់ជាងមុនយូរជាងមុនបាទអញ្ចឹងចូលទៅវិធីសាស្ត្រទាំង10របស់ SAM ដើម្បីឲ្យទូរស័ព្ទរបស់អ្នកទាំងអស់គ្នាអឺប្រើបានយូរជាងមុនអូខេអញ្ចឹងជំហានដំបូងគេគឺចំណុចទី1យើងត្រូវ check ថាតើកម្មវិធីណាដែលទូរស័ព្ទរបស់យើងស៊ីថ្មច្រើនជាងគេកម្មវិធីណាដែលវាធ្ងន់ជាងគេអញ្ចឹងណាយើងចូលទៅកាន់ setting តបមកនៅត្រង់ចំណុច battery អូខេអញ្ចឹងយើងនឹងឃើញថាតើកម្មវិធីណាដែលស៊ីថ្មរបស់យើងច្រើនជាងគេគឺយើងឃើញហើយគឺ Facebook យើងចុចពីលើ Facebook ហ្នឹងទៅយើងឃើញថាអឺវារត់នៅក្នុង background មួយនាទីហើយយើងប្រើវារយៈពេលមួយនាទីដែលនៅលើ screen ផ្ទាល់នឹងអញ្ចឹងយើងឃើញយើងអាចបន្ថយការប្រើប្រាស់ក៏ដូចជាអឺពេលប្រើហើយអញ្ចឹងយើងបិទវាចោលតែម្ដងទៅអញ្ចឹងចូលមកដល់ចំណុចទី2ចូលមកដល់ចំណុចទី2គឺយើងធ្វើការបិទនៅ background app refresh ដែលវានឹងធ្វើការបិទនៅដំណើរការនៃកម្មវិធីនៅក្នុង background គឺនៅពីក្រោយដែលយើងពេលខ្លះយើងឃើញទូរស័ព្ទយើងនៅក្នុង home screen បែបនោះយើងអត់ប្រើអីទេប៉ុន្តែយើងអត់ដឹងថានៅពីក្រោយហ្នឹងគឺមានកម្មវិធីកំពុងតែរត់ដំណើរការអញ្ចឹងយើងធ្វើការបិទវាដោយចូលទៅកាន់ setting តមកទៀត general គឺនេះ background app refresh គឺថាមានយើងបើកកម្មវិធីឲ្យវារត់ក្នុង background ច្រើនមែនតើគឺទាំងអស់តែម្ដងអញ្ចឹងបើយើងចង់ save ថ្មយើងអត់តម្រូវការវាច្រើនឲ្យវារត់នៅលើអឺដំណើរការនៅពេលដែលយើងអត់ប្រើប្រាស់ទេយើងអាចបិទវាចេញតែម្ដងទៅអូខេ off អូខេអញ្ចឹងនេះវាបានបិទដំណើរការហើយចូលមកដល់ចំណុចទី3គឺយើងធ្វើការបិទនៅ Wi-Fi ក៏ដូចជា Bluetooth ក៏ដូចជា AirDrop ចោលហើយយើង scroll ពីខាងក្រោមមកអឺបើយើងអត់ប្រើទេយើងបិទវាទៅអញ្ចឹងវាធ្វើឲ្យថ្មរបស់យើងគឺសល់ច្រើនជាងមុនផងដែរចូលមកដល់ចំណុចទី4គឺយើងធ្វើការបិទនៅ widget ដែលនៅខាងលើនេះបាទយើង scroll យើង swipe មកខាងឆ្វេងយើងនឹងឃើញថាមាន widget ជាច្រើនហ្នឹងជា widget អញ្ចឹងកាលយើងទុក widget នឹងនៅច្រើនថ្មរបស់យើងក៏ស៊ីទៅតាមនឹងដែរព្រោះ widget ហ្នឹងវាដំណើរការទាំងយើងអត់បានប្រើវាអញ្ចឹងយើង scroll មកក្រោមបង្អស់យើងនឹងឃើញពាក្យថា edit យើងចុច edit ទៅហើយនេះគឺជា widget របស់យើងអញ្ចឹងយើងបិទវាចោលអស់ទៅបាទបន្ទាប់ពីយើងបិទវាចោលអស់ហើយយើងចុច done មកបាទគឺអត់មានទៀតទេអញ្ចឹងវាមានកម្មវិធីរត់នៅលើ widget ទៀតទេបាទអស់ហើយគេអញ្ចឹងអឺចូលមកដល់ចំណុចទី5គឺយើងធ្វើការបើកនៅមុខងារ low power mode ដែល low power mode នេះគឺមាននៅក្នុង setting អឺ battery ហើយយើងធីកអានេះទៅពណ៌បៃតងអញ្ចឹងកម្មវិធីនេះមុខងារនេះគឺជួយឲ្យទូរស័ព្ទរបស់យើងសេវថ្មបានច្រើនជាងមុនបាទហើយចូលមកដល់ចំណុចទី6គឺយើងធ្វើការបិទ Siri បើសិនជាយើងអត់ត្រូវការប្រើប្រាស់ទេយើងបិទវាចោលទៅបាទនេះកម្មវិធី Siri របស់ទូរស័ព្ទដៃ iPhone ដែលយើងប្រើប្រាស់វាដើម្បីបញ្ជាដោយសំឡេងប៉ុន្តែពេលខ្លះយើងបញ្ជាដោយប្រើដៃល្អជាងដោយប្រើ touch ល្អជាងអញ្ចឹងយើងដើម្បីសន្សំថ្មទូរស័ព្ទយើងផងយើងគួរតែបិទមុខងារនឹងគឺយើងបិទ Siri ចោលបាទអញ្ចឹ
ចឹងចូលមកដល់ចំណុចទី7គឺយើងធ្វើការបិទសំទោសបើកនៅមុខងារ reduction ដែលមុខងារនេះគឺនៅក្នុង general accessibility ហើយនៅត្រង់កន្លែងនេះគឺ reduction គឺវាធ្វើឲ្យ interface របស់ទូរស័ព្ទយើងគឺអត់មាន animation អញ្ចឹងអ្នកនរគ្នាឃើញថានេះហើយគឺយើងពេលយើងបិទបើកមកគឺវាលក្ខណៈថាវា zoom វា slide វាអីអញ្ចឹងទៅនឹងហើយជា animation អញ្ចឹងយើងអានឹងហើយស៊ីថ្មទូរស័ព្ទយើងអញ្ចឹងកន្លែងនេះគឺយើងបិទវាចេញអញ្ចឹងពេលយើងចុចមក home screen វិញគឺអត់មានអា slide អត់មានអា animation នឹងទៀតទេអញ្ចឹងវាធ្វើឲ្យទូរស័ព្ទរបស់យើងសេថ្មបានមួយចំនួនផងដែរអញ្ចឹងចូលមកដល់ចំណុចទី8គឺយើងបិទនៅមុខងារ auto brightness គឺ auto brightness នេះគឺយើងនៅកន្លែងងឹតគឺវាពន្លឺនឹងគឺឡើង automatic ទៅភ្លឺបើយើងនៅកន្លែងភ្លឺគឺវា automatic ទៅងឹតអញ្ចឹងវាធ្វើការ automatic អញ្ចឹងវាស៊ីថ្មយើងអញ្ចឹងយើងចូលទៅកាន់ general iOS 11គឺវាបង្កប់នៅក្នុង accessibility គឺវាលែងមាននៅក្នុងdisplay and brightness ទៀតហើយអញ្ចឹងវាបង្កប់នៅក្នុង general accessibility នៅក្នុង display accommodation អញ្ចឹងនៅកន្លែងនេះ auto brightness នេះគឺយើងបិទវាទៅអញ្ចឹងយើងអាចបញ្ជាខ្លួនឯងបានដោយ scroll ពីខាងក្រោមមកយើងបិទបើកដោយខ្លួនឯង auto សំទោសបិទបើកដោយខ្លួនឯងបានមិនបាច់ឲ្យវា automatic ទេអូខេអញ្ចឹងវាសើថ្មទូរស័ព្ទយើងបានមួយចំនួនធំផងដែរចូលមកដល់ចំណុចទី10អញ្ចឹងយើងធ្វើការបិទនៅ auto lock បានន័យថាឲ្យទូរស័ព្ទរបស់យើងចាក់សោដោយខ្លួនឯងក្នុងរយៈពេលតិចបំផុតអញ្ចឹងវាអត់ទៅចំណាយថាមពលថ្មទៅលើ screen ទូរស័ព្ទទេអញ្ចឹងយើងចូលទៅកាន់ setting បន្ទាប់មកចូលទៅកាន់ display and brightness គឺនៅកន្លែង auto lock នេះគឺហេតុអីបានវាដាក់30 second គឺដោយសារយើងបើក low power mode នៅខាងខុសនេះ low power mode ដាក់ថ្មពណ៌លឿងហ្នឹងអញ្ចឹងឥឡូវយើងសាកមើលយើងបិទ low power mode វិញវានឹងលោតឲ្យយើងវិញយើងដាក់ never អញ្ចឹងកន្លែងនេះយើង set យកតិចកាន់តែល្អអញ្ចឹងខ្ញុំ set យក30សេកង់បាទគឺ30សេកង់ហើយក្រោមនឹង lock ដោយខ្លួនឯងអញ្ចឹងនេះគឺជាចំណុចទាំង10ដែលធ្វើឲ្យទូរស័ព្ទដៃ iPhone ក៏ដូចជា iDevice របស់អ្នកទាំងអស់គ្នាទៅមានថាមពលថ្មប្រើបានយូរជាងមុនបាទសូមអរគុណសម្រាប់ការតាមដានទស្សនានៅវិធីសាស្ត្ររបស់ Same ហើយជួបគ្នានៅវីដេអូក្រោយទៀតសូមជួយ like និង subscribe ទាំងអស់គ្នាបាទ